ម៉ាក់ម៉ាក់ធ្វើអីហ្នឹង អូព្រលឹមឡើងក៏ make up ទៅ យ៉ាងអានេះស្លៃជូតមុខផោះអឺ ឲ្យបាត់ជាំហើយនឹងឲ្យលោមបងប្អូនចង់ឲ្យលោមហើយនឹងជាំមកពេលណាជួតវាចែកចេះហើយទៅ សុំមើល brand តិចម៉ាក់ នេះចេះខ្ញុំប្រើនេះយូរនេះ JC Solution ម៉ាក់អាហ្នឹងនៅស្រុកខ្មែរទិញនៅណាបានបើចង់ទិញផ្ទាល់ អូទិញផ្ទាល់តាមស្អីហ៎កន្លែងលក់ ឱសថស្ថានយើងហ៎ម៉ាក់ ឱសថស្ថានយើងអីហ្នឹងមានគ្រប់សាខាគ្រប់ខេត្តក្រុងអញ្ចឹងណា ហើយនៅអាមេរិកក៏ទិញបានដែរម៉ាក់ អាមេរិកក៏ទិញបានដែរហើយដល់បន្តមកទៀត អានេះបើខែក្តៅលាបចូលមុខអត់ខែត្រជាក់លាបចូលមុខអត់ អូខែណាក៏ចូលមុខដូចតែគ្នាហ្នឹងតែគ្រាន់ថាបងប្អូនគេអីបងប្អូនដាក់កង្ហារវាចេះព្រោះអីវាមានសំណើមច្រើនហើយវាមានជាតិចិញ្ចឹមស្បែកច្រើនអញ្ចឹងវាត្រូវការវាសាប់ឆាប់ឈ្ងួតទៅអញ្ចឹងទៅយើងត្រូវដាក់សរុបដាក់ សរោមនឹងបាត់អាចរយបាត់ជាប់ដែរហ៎បងអស់ម៉ាក់ច្រឡំមកបងបាត់ដែរហ៎ បាត់តាអូន មានគេសួរថាមុខគេជាប់គេប្រើសរោមនឹងអាចកាត់បន្ថយជាប់ខ្លះហ៎ ភាគច្រើនវាជាបាជាំច្រើនជាងហើយអាចរុយ អូមុខម៉ាក់ខ្ញុំមានអាចរុយច្រើន ហើយ ណា ណាមួយវាបានអឡង អូមើលគ្រាន់តែដាក់ភ្លាមអឡងភ្លាម នេះរួយទៅវារៀងអឡងនិយាយទៅខ្ញុំចូលចិត្តមានសំណើមមករួយមុខខ្ញុំឈ្ងុកវាស្ងួតដល់ ហើយម៉ែលាបតែ3មុខនឹងឯងរាប់ផង ថ្ងៃហ្នឹងយប់ឡើងយប់ព្រឹកតែប៉ុណ្ណាហើយបន្ទាប់មកទៀតក៏យើងដាក់អា BB នេះបន្តិចទៅ លាបដៃក៏បានលាបប៉ុងក៏បានដែរ លាបអីក៏បានដែរដៃក៏បានប៉ុងក៏បានតែភាគច្រើនខ្ញុំចូលចិត្តដៃព្រោះ លឿន លឿនតាប់ទៅវាថា អានេះការពារកម្ដៅថ្ងៃទៀតហ៎ ការពារឡើង50ទៅ អូ BB គឺការពារកម្ដៅនិយាយទៅវាដូចជាតិម្សៅទៅវាការពារវាចំណេញទាំងពីរខ្ញុំចូលចិត្តអឺដាក់ហ្នឹងដាក់ទៅដូចយើងវាចូលសាប់ហ្មងប៉ុងខ្ញុំអត់សូវចូលចិត្ត អាឡងផកគេហ្មងណា ដាក់ទៅតិចតិចប៉ុណ្ណឹងហើយ មើលអាឡងមែនណានេះកាមេរ៉ាស៊ីនបងប្អូន ហើយក៏ដាក់កកអញ្ចឹងចឹងទៅកុំឲ្យសោទៅមុខកខ្មៅ